អញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាស្រ្តនៅទៀតហើយបាទសូមលើកនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ពិបាកធ្វើចិត្តណាស់រត់តែពិបាកទទួលយកការពិតនៅសោកសក់បាត់បង់មនុស្សនៅក្បែរខ្លួននៅសល់តែអនុស្សាវរីយ៍ល្អៗនិងការចងចាំតែប៉ុណ្ណោះ បាទប្រិមិត្តនេះគឺតកតងនឹងយុវជនម្នាក់ឃើញថាវ័យក្មេងបាទបាយជាទទួលមរណភាពបាទចាក់ចោលក្រុមគ្រួសារបែបនេះបាទទីទៀតយើងមកតាមដានមើលថាតើមូលហេតុអ្វីទៅអត្តបទទី2ថាមិនមែនវាជេតាបុយបង្ខោសាផ្លែផ្កាបែបនេះក្រោយម្ចាស់ឡានប្រុសដាក់ពាក្យបណ្ដឹងបីបាត់ល្មើសទីជំងឺចិត្តដល់100,000ដុល្លារវ៉ាវបាទច្រើនម្លេះបាទប្រិមិត្តបានដឹងហើយបាទពិធីកដល់ល្បីឈ្មោះបាទវិជេតាបុយបាទសុកសុកស្រាប់តែ ស្រវឹងបើកបររហូតដល់ប៉ះរថយន្តប្រុសបាទឥឡូវនេះឃើញថាម្ចាស់រថយន្តឯណោះបាទប្តឹងទៀមសំណងដល់ទៅ100,000ដុល្លារចាប់តែវិជេតាបុយបានបង្ខោសាផ្លែផ្កាបែបនេះទៅវិញបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅពិបាកធ្វើចិត្តរត់តែពិបាកនឹងទទួលយកការពិតនៅសុកសុកត្រូវបាត់បង់មនុស្សល្អនៅក្បែរខ្លួននៅសល់តែអនុស្សាវរីយ៍ល្អៗនឹងការចងចាំពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2020នេះ រីមនៈដែលមានគណនីហ្វេសប៊ុកឈ្មោះថាហាន់នីលៈបានបង្ហាញពីសេចក្តីទុកសោកនិងឈឺចាប់យ៉ាងខ្លាំងបន្ទាប់ពីទទួលបាននូវដំណឹងអកុសលដែលមនុស្សជាទីស្រឡាញ់តែងតែផ្ដល់នូវស្នាមញញឹមតែងតែនៅក្បែរខ្លួនគ្រប់ពេលគ្រប់ពេលវេលាបានទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍ប្រភពខាងលើបានរៀបរាប់ទាំងក្តីក្រៀមក្រំយ៉ាងខ្លីបំផុតដោយមានខ្លឹមសារថាពិបាកធ្វើចិត្តរត់តែពិបាកនឹងទទួលយកការពិត នៅសក់សក់ត្រូវបាត់បង់មនុស្សដែលនៅក្បែរខ្លួនបាត់បង់មនុស្សដែលតែងតែអង្គុយញញឹមដាក់ខ្ញុំបាត់បង់មនុស្សដែលតែងតែធ្វើឲ្យខ្ញុំសោចបាត់បង់មនុស្សដែលតែងតែលើកទឹកចិត្តបាត់បង់មនុស្សដែលតែងតែនៅក្បែរខ្ញុំមិនថាពេលសប្បាយឬក៏ទុកប៉ុន្តែពេលនេះសោះតែអនុស្សាវរីយ៍ល្អៗនឹងការចងចាំចុងក្រោយបានត្រឹមតែឈរមើលសម្លឹងរូបថតរបស់គេហើយក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនេះសព នឹងសូមលើកដៃប្រណមបួងសួងសូមឲ្យញាណខានប្អូនប្រុសចាប់ទៅកាន់សុគតិភពកំបីគ្នាគ្នាឡើយបាទប្រិមត្តនេះគឺតកតងនឹងយុវជនម្នាក់បាទឃើញថានៅវ័យក្មេងដែរនោះទេបាទនឹងថាបើកបរទៅណាមកណាឬក៏យ៉ាងណាបាទជាមកជួបហេតុការគ្រោះថ្នាក់ចរាចរណ៍បាទបណ្ដាលឲ្យស្លាប់ទាំងវ័យក្មេងបែបនេះបាទប៉ិតជាចូលរួមសោកស្ដាយហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យញាណខានប្អូនប្រុសទៅកាន់សុគតិភពកំបីគ
ដែលបានបង្ហោះសារផ្លែផ្កាបែបនេះក្រោយម្ចាស់ឡានប្រុសដាក់ពាក្យបណ្ដឹងបែកបទល្មើសទាមទារសំណងជំងឺចិត្តដល់10,000 ដុល្លារព្រមទាំងជឿជាក់ថាប្រិមត្តជាច្រើនជាពិសេសអ្នកនិយមលេងបណ្ដាញសង្គម នៅចំណុចប៉ុស្តិ៍នគរបាលរដ្ឋបាលស្រះចោតាមបណ្ដាយផ្លូវប្រាំមន្ត្រីវងថាអ្នកក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញការពីវេលាម៉ោង 2យប់រំលងអាធ្រាត្រចូលថ្ងៃទី14ខែធ្នូឆ្នាំ2006ក្នុងនោះដែរក្រោយពីរឿងរ៉ាវបានកើតឡើងរួចមកស្រាប់តែវិជ័យតាបុយបានធ្វើការឡាយវីដេអូទទួលស្គាល់នៅកំហុសរបស់ខ្លួននិងសម្ដែងការហួសចិត្តមិនសុខចិត្តរឿងម្ចាស់រថយន្តប្រុសថាវិក័យប័ត្រឲ្យលោកថ្លៃជួសជុល
ដោយមានការចំណងពោពីអ្នកលេងបណ្ដាញសង្គម នឹងបើកភ្លើងហ្វាកោតចុះឡើងមួយនឹងបើកមុខគេរថយន្តជនរងគ្រោះហើយធ្វើសកម្មភាពបើកកញ្ចក់ស្រែកជេរនិងគំរាមសម្លាប់ជាច្រើនសារនៅតាមដងផ្លូវដោយមិនដឹងមូលហេតុឃើញសភាពបែបនេះជនរងគ្រោះបានព្យាយាមបើករថយន្តគេចចេញពីជនល្មើស
ប៉ុន្តែมันអាចគេចបានឡើយសកម្មភាពនោះរត់ដល់កន្លែងកើតហេតុជនរងគ្រោះក៏សម្រេចចិត្តឈប់រត់យន្តនិងរត់ចេញពីរត់យន្តខ្លាចមានគ្រោះថ្នាក់ដល់ជីវិតស្រាប់តែជនល្មើសបានបើកបុករត់យន្តរងគ្រោះពីក្រោយទាំងកំរោលក្រោយបុករួចជនល្មើសនោះបានបើកកញ្ចក់និងស្រែកជេរប្រមាថព្រមទាំងក្រុមទាំងគម្រាមមកលើជនរងគ្រោះម្ដងទៀតក្រោយធ្វើសកម្មភាពរួចជនល្មើស បានបើកឡានរត់គេចពីកន្លែងកើតហេតុនៅពេលនោះជនរងគ្រោះបានបើករថយន្តដេញតាមពីក្រោយរហូតដល់កន្លែងស្ងាត់រហូតស្កាត់ខត់ឡានជនល្មើសនៅលើមហាវិថីសហព័ន្ធរុស្ស៊ីជាប់ប្របងអយៈស្មាយិននៅពេលនោះជនរងគ្រោះបានចុះពីលើរថយន្តដោយមានសភាពស្រវឹងជោកចំឯទុនជើងនិយាយមិនដឹងខុសត្រូវជនរងគ្រោះបានសម្រេចប្តឹងលោកខីហុងហៅតាប៊ុយជួនបីបាត់ល្មើសរួមមាន បាក់បោះបង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកដទីបាក់បោះក្នុងស្ថានភាពស្រវឹងនិងបាត់បោររហាគេជនរងគ្រោះដឹងទារសំណងជំងឺចិត្ត100,000ដុល្លារអាមេរិកហើយថាវិការនោះនឹងយកទៅជួយមន្ទីរពេទ្យគន្ធបុប្ផាយ៉ាងណាមិញនៅថ្ងៃទី21ខែធ្នូឆ្នាំ2026 តាប៊ុយបានបង្ហោះសារនៅលើទំព័រ Facebook របស់ដោយលើកជាសំណួរទៅកាន់អ្នកគាំទ្រថាបើគេជាអ្នកតើអ្នកនៅស្ងៀមឬជ័យវិញសូមចម្លើយពិត បាទប្រិមិត្តនេះគឺតកតើនឹងរឿងរ៉ាវបាកកើតឡើងទៅលើវិចិត្របុយឥឡូវនេះស្រាប់តែខាងម្ចាស់រថយន្តបានដាក់ពាក្យប្តឹងបីករណីបាទហើយទាមទារសំណងជំងឺចិត្តបាទដល់ទៅ10ម៉ឺនដុល្លារណោះបាទច្រើនណាស់ណាបាទហើយវិចិត្របុយបាទបានបង្ហោះសារខ្លីដោយបានលើកឡើងថាបើគេជាអ្នកតើអ្នកនៅស្ងៀមឬក៏ជ័យគេវិញបាទសូមចម្លើយពិតណាបាទអញ្ចឹងបានថាវាមានទៅវាមានមកណា ហើយយើងមិនដឹងថារឿងរ៉ាវបាទច្បាប់គេចាត់ការយ៉ាងណាដែរបាទហើយតាប៊ុយមានខ្សែឬក៏ខាងណាគេមានខ្សែយ៉ាងណាយើងមានតែរងចាំបាទតាមដានបន្តទៀតអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងពីរនេះ